បាទសួស្តីអ្នករាល់គ្នាតោះចុះគ្នានេះខ្ញុំនឹងធ្វើវីដេអូមួយបង្ហាញអ្នករាល់គ្នាអំពីការដោះណាការ take របស់ friend មកកាន់យើងដើម្បីកុំឲ្យគេ take ឲ្យអ្នកដទៃទៀតមើលឃើញណាបាទអញ្ចឹងដើម្បីដោះ take ហ្នឹងអ្នករាល់គ្នាត្រូវចូលមកក្នុងសញ្ញាដក3ជ្រុងខាងលើនៃ Facebook របស់យើងបាទអញ្ចឹងយើងចូលដល់កន្លែងដក3ហ្នឹងមកបាទបន្ទាប់ពីចូលសញ្ញាដក3នឹងហើយអ្នករាល់គ្នាអោចចុះមកក្រោមបាទអោចចុះមកក្រោមមកយើងឃើញពាក្យថា setting and privacy អញ្ចឹងយើងចុចឲ្យកន្លែងពាក្យថា setting and privacy នឹងបន្ទាប់មកទៀតយើងនឹងឃើញពាក្យថា setting ណាយើងឃើញពាក្យ setting នៅកន្លែងនឹងបាទបន្ទាប់ពីឃើញពាក្យថា setting នឹងហ្នឹងយើងចុចលើ setting នឹងហើយអ្នករាល់គ្នាអោចចុះមកក្រោមណាអោចចុះមកក្រោមមកបាទអោចចុះមកក្រោមមកយើងនឹងឃើញមកឃើញពាក្យថា timeline and taging ណាយើងឃើញ timeline and taging អញ្ចឹងអ្នករាល់គ្នាចុចលើនឹងមកបាទចុចលើកន្លែង timeline and taging ហ្នឹងអ្នករាល់គ្នានឹងឃើញណាកន្លែង timeline នេះអ្នករាល់គ្នាឃើញទី1គេសួរថា who can post on your timeline ណាតើអ្នកណាអាច post បានបាទអញ្ចឹងយើងឆ្លើយថានេះយើងដោដាក់ថាបាទកាលពីមុនដែលមិនទាន់ដោនោះគឺគេដាក់ថា friend ណាគេដាក់ថា friend អញ្ចឹងយើងដោពី friend នេះយើងដោពី friend នេះយើងមក tick កន្លែង only me នេះវិញណាអញ្ចឹងមានន័យថាយើងរើសយក only me នេះមានន័យថាមានតែយើងឯងដែលអាច post timeline បានណាបាទបន្តបន្ទាប់យើង back ទៅខាងក្រោយយើង back ទៅក្រោយរួចហើយយើងមកមើលកន្លែង taking នេះណាយើងមើលកន្លែង taking អញ្ចឹងកន្លែង taking នេះយើងចូលមកដោះណាយើងចូលមកដោះហាកន្លែង who can see post your tag in on your timeline ណាបាទតើអ្នកណាដែលអាចមើលឃើញអំពីការ post tag បាទអញ្ចឹងអ្នករាល់គ្នាចុចលើកន្លែងហ្នឹងណាចុចលើកន្លែងហ្នឹងមកជាទូទៅគេដាក់ថា everyone ឬក៏គេដាក់ថា friend ណាគេដាក់ថា friend អញ្ចឹងអ្នករាល់គ្នាត្រូវដោយកមកណាអ្នករាល់គ្នាត្រូវចុចឲ្យកន្លែងស៊ីមននេះហើយមកដោយកពាក្យថា only me ណាយើងមកយក only me អញ្ចឹង only me នឹងមានន័យថាមានតែយើងដែលអាចមើលឃើញអ្វីដែលគេ take ឲ្យយើងណាអ្នកដទៃទៀតអត់អាចមើលឃើញទេអញ្ចឹងអ្នកគ្នាមក tick យកឲ្យកន្លែង only me នឹងបាទអញ្ចឹងអ្វីដែលអ្នករាល់គ្នាត្រូវធ្វើមានតែប៉ុណ្្នឹងរួចហើយយើង back ទៅធម្មតាវិញណានោះអ្វីដែលគេ take ឲ្យយើងគឺអត់អាចមើលឃើញបន្តទៀតបាននេះណាលែងមានអ្នក take ឲ្យយើងបានទៀតហើយបាទទោះបី take ហើយក៏អត់មានអ្នកណាផ្សេងក្រៅពីខ្លួនយើងដែលអាចមើលឃើញសូមជួយចុច Subscribe លើ Channel វីដេអូរបស់ខ្ញុំបង្ហាញមានតែប៉ុណ្្នឹងហើយសូមផ្លិចជួយចុច Subscribe សម្រាប់ Channel របស់ខ្ញុំផងបាទសូមអរគុណ